ពីព្រឹត្តិការណ៍ជិះម៉ុងនិងចូលរួមព្រឹត្តិការណ៍ពិព័រណ៍ការងារនិងប្រតិផលជាតិឆ្នាំ2022ដើម្បីទទួលស្វាគមន៍ដល់បងប្អូនសិស្សនិស្សិតនិងនិយោជកដែលកំពុងតែស្វែងរកឱកាសការងារអញ្ជើញមកកាន់ស្តង់ពិព័រណ៍ជិះម៉ុងដើម្បីស្វែងយល់បន្ថែមអំពីឱកាសការងារនិងអត្ថប្រយោជន៍ផ្សេងៗទៀតជាពិសេសកាដូអនុស្សាវរីយ៍ដ៏ច្រើនសន្ធឹកសន្ធាប់ ព្រឹត្តិការណ៍នេះនឹងធ្វើឡើងរយៈពេល2ថ្ងៃតែប៉ុណ្ណោះដែលគិតចាប់ពីថ្ងៃទី28ដល់ថ្ងៃទី29ខែតុលាឆ្នាំ2022នៅវេលាម៉ោង8ព្រឹករហូតដល់ម៉ោង8ល្ងាចកុំភ្លេចណាចូលរួមពិព័រណ៍ការងារនិងផលិតផលជាតិឆ្នាំ2022ខាងមុខនេះ